สุดสุดเลยทุกคนเลยในนี้ยี่ปันนายน้องนักแอบมุ้ยคือแอบสำหรับผู้จัดผู้ชิวคือเรดิโอนี่นายมิชมุท่าเนี่ยเรดิโอขึ้นมาไอแล้วยิ่งช่วงตื่นไลน์ Play Store ไปดาวน์โหลดอยู่ด้วยนี่นายช่วงนั้น Play Store ด้วยហើយយើងចូលទៅកន្លែងពាក្យនេះសិនយើងយកពាក្យថាខ្មែរ radio ណានេះយើងសើទៅនេះគឺកម្មវិធីនេះហើយដែលខ្ញុំចង់ណែនាំនេះជួយលើវាមកដោយសារខ្ញុំបានដោនឡូតវារហើយអញ្ចឹងបងប្អូនអត់បានដោនឡូតដល់លុបទៅអញ្ចឹងខ្ញុំ open វាតែម្ដងទៅហ្នឹងហើយនេះទាំងគ្នាវាមានវិទ្យុច្រើនដែលអ្នកទាំងគ្នាអាចស្ដាប់ពីបានខ្ញុំលើកឧទាហរណ៍មួយទៅនេះវាមានច្រើនទៀតនឹងសម្រាប់ឲ្យបងប្អូនអាចស្ដាប់វាបានវាមានច្រើនមែនទែនខ្ញុំលើកមួយទៅជួបបរិងនេះនៅនេះលើកមួយទៀតគឺនេះវិជ្ជាសីសេរីនេះចុះបាត់ដែរចុះនេះហើយចាចុះដល់វិជ្ជាភ្នំពេញអូគំនិតប្រសិនបើយើងមិនអាចមានសុភមង្គលនៅតាមដងផ្លូវតែកំពុងធ្វើដំណើរយើងក៏មិនអាចមានសុភមង្គលនៅចុងបញ្ចប់នៃផ្លូវដែរនៅថ្ងៃបងប្អូនវិមានជួយច្រើនទៀតសម្រាប់ឲ្យបងប្អូនជ្រើសអញ្ចឹងថ្ងៃខ្ញុំលើកតែប៉ុណ្្នឹងទេបងប្អូនចង់ដឹងបងប្អូនសាកដោនឡូតឲ្យនឹងបើកវាស្ដាប់ខ្លួនឯងទៅអញ្ចឹងថ្ងៃការណែនាំពីអេប Radio ខ្មែរគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយសូមអរគុណ